ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នាងខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានកំសាន្តមួយចាសក្រុមចំណងជើងថាកុំទាន់ខកចិត្តអីពេលនេះច្បាស់ការហើយ Blackpink នឹង comeback ចុងខែ3នេះចាសក្រោយពីអ្នកគាំទ្រខកចិត្តមិនទាន់ឃើញ teaser បទថ្មីរបស់ Blackpink នៅក្នុងខែមីនានិងទន្ទឹងរង់ចាំយ៉ាងអន្តរសាកាលពីព្រឹកមិញនេះផលិតកម្មទើបតែចេញសេចក្តីប្រកាសជាផ្លូវការថាក្រុម Blackpink នឹង comeback នៅចុងខែមីនាចានេះហើយជាមួយនឹង mini album ចឹងណាមិញប្រភពបន្តបានឲ្យដឹងទៀតថាបទថ្មីរបស់ពួកគេនឹងចាប់ផ្ដើមថត MV នៅក្នុងសប្តាហ៍នេះហើយជាមួយនឹង concept ចាសម្ងាត់ដើម្បីធ្វើឲ្យប្រកាសថាអ្នកគាំទ្ររបស់ Blackpink នឹងភ្ញាក់ផ្អើលជាក់ជាមិនខាននោះទេគូរំលឹកដែរថាថ្មីៗនេះក្រុម Blackpink កំពុងធ្វើការប្រម៉ូតក្រុមរបស់ខ្លួនក្នុងសហរដ្ឋអាមេរិកដោយពួកគេបានចូលរួមក្នុងកម្មវិធី Good Morning America កម្មវិធី The Late Show with Stephen Colbert និងមានឱកាសច្រៀងរួមជាមួយនឹងនាងចេតជាសមាជិកក្រុម Little Mix មិនត្រឹមតែប៉ុណ្ណោះពួកគេថែមទាំងបានសម្ដែងនៅចា Coachland ចលាហើយក្នុងពេលឆាប់ឆាប់ខាងមុខនេះក្រុម Blackpink នឹងបង្ហាញខ្លួននៅអាមេរិកខាងជើងនិងប៉ែកអឺរ៉ុបចាដើម្បីសម្ដែងទัวร์របស់ពួកគេក្នុងខែមីនានេះផងដែរ